បាទជាបឋមនេះខ្ញុំប្រកាសថាខ្ញុំបាទសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពសូមនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលគង់នៅតាមទីវត្តអារាមនានានៅទូទាំងព្រះរាជាណាចក្រកម្ពុជានិងសូមជម្រាបសួរជម្រាបរលឹកចំពោះបងប្អូនជនរួមជាតិខ្មែរទាំងអស់ដែលនិយមតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតដែលផ្សាយចេញខ្ញុំពីស្ថានីយ៍វិទ្យុទាំង8នៅទូទាំងព្រះរាជាណាចក្រកម្ពុជាគឺនៅក្នុងទីក្រុងភ្នំពេញនិងនៅតាមបណ្ដាខេត្តហើយយើងផ្សាយចេញពីម៉ោង 7:00 ដល់ម៉ោង 8:00នៅថ្ងៃនេះគឺថ្ងៃពុទ្ធ900ខែកដិកឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2016នៅរាត្រីនេះកម្មវិធីរបស់យើងនឹងលើកយកនៅប្រធានបទពាក់ព័ន្ធទៅនឹងវត្តអារាមតើវត្តអារាមមានអ្វីខ្លះហើយវាគ្មិននៅក្នុងកម្មវិធីមានបដិជនខមមិនលឿមហើយខ្ញុំប្រកាសថាខ្ញុំបានមកវាសនាជាអ្នកសម្របសម្រួលកម្មវិធីសូមបញ្ជាក់ចំពោះបងប្អូនដែលថាកម្មវិធីយើងមានផ្សាយចេញនៅតាមស្ថានីយ៍វិទ្យុទាំង8ដូចខ្ញុំប្រកាសបានជម្រាបអញ្ចឹងទី1វិទ្យុ FM 87.7 MHz ទីក្រុងភ្នំពេញទី2វិទ្យុ 1FM 91 MHz កំពង់ចាម 3 វិទ្យុទន្លេ FM 102.5 MHz សៀមរាប 4 វិទ្យុសុភមង្គល FM 89.3 MHz កំពង់ចាម 5 វិទ្យុសុខា FM 89.3 MHz តាកែវ 6 វិទ្យុសិទ្ធពលី FM 103 MHz កំពត 7 វិទ្យុអមទវី 93.7 MHz ត្បូងឃ្មុំនិង8វិទ្យុអង្ចល FM 93.7 MHz ខេត្តបន្ទាយមានជ័យទន្ទឹមនឹងគ្នានោះយើងក៏មានឡាយចេញពី page Facebook ឈ្មោះថាកម្មវិធីពោជ័យជីវិតដែលសរសេរជាអក្សរខ្មែរនិងមាននៅក្នុង channel YouTube ផងដែរហើយលេខសម្រាប់សំណួរឬក៏មតិយោបល់មានចំនួន3ខ្សែបងប្អូនអាចទូរស័ព្ទមកនៅពេលដែលវាគ្មិនបានថ្លែងនៅចំណាប់អារម្មណ៍ដំបូងរួចយើងបើកប្រព័ន្ធទូរស័ព្ទសម្រាប់ដើម្បីទទួលនៅសំណួរឬក៏មតិយោបល់របស់អស់លោកអស់អ្នកហើយក៏ដូចជាព្រះថេរានុថេរៈគ្រប់ផងផងដែរមួយគឺប្រព័ន្ធ0955989 និង29ទី2 068599 ហើយនឹងខ្សែចុងក្រោយគឺ0695989 និង29តើវត្តអារាមមានអ្វីខ្លះនេះជាប្រធានបទឯកគុណបានត្រៀមហើយទៀតហើយសុខសប្បាយទេថ្ងៃហ្នឹងអត់ទេបដាសាយបាត់ហើយកដាសឆែតໄວហៀសបោបាត់ហើយកណាឬឬប្រធានបទទេចាប់តាមដាសាយទេទៀតបនចឹងនិយាយពីផ្ទះស្មារអញ្ចឹងដូចជាតក់រួយកណាអឺមិនហែកគេផ្ទះខ្លួនឯងណាអឺការពិតទៅរឿងវត្តអារាមនេះមុននឹងដឹកគុណលោកចាប់តាមខ្ញុំកណាគាត់ណាលើកអំពីប្រវត្តិត្រួសមានសម្ដែងនៅក្នុងបត្រៃបិដកយើងមានណានក្នុងវិន័យបិដកភាគ10ក៏និយាយអំពីទំនាក់ទំនងវត្តអារាមជាមួយនឹងពុទ្ធបរិស័ទឯក្នុងបសោតសង្គិលកៈសោតនោះយើងអាចទាញចូលទៅជាទានទូនទីរបស់វត្តអារាមណានទូនទីរបស់ប្រសងនឹងលោកសំដែងថាមាន6យ៉ាងនោះក៏ភ្ជាប់គ្នាទៅក្នុងនោះដែរដែលហៅសង្គិលកៈសោតហើយបើយើងនិយាយអំពីប្រវត្តិនៃវត្តអារាមដែលមានជាដំបូងហ្នឹងគឺនៅក្នុងប្រទេសឥណ្ឌានោះប្រទេសឥណ្ឌាយើងដឹងហើយថាប្រទេសឥណ្ឌាគឺជាប្រភពឬក៏ជាកំណើត
ជាកន្លែងដែលចាប់ដើមនៃពុទ្ធសាសនាដែលបានកើតឡើងនៅទីនោះក្នុងឆ្នាំដំបូងនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គធ្លាប់បានមានភ្ជាប់ពាក្យសន្យាជាមួយនឹងព្រះមហាក្សត្រដ៏មានឥទ្ធិពលមួយអង្គនៅទីនោះដែលជាស្ដេចគ្រប់គ្រងរាជសម្បត្តិនៅក្នុងនគររាជគ្រឹះគឺព្រះបាទពំពិសាហើយព្រះបាទពំពិសានេះបានស្គាល់តាំងពីព្រះអង្គមិនទាន់ទ្រង់បានត្រាស់ដឹងមកម្ល៉េះបានឃើញក៏មានដូចថាមាននិស័យយើងនិយាយទៅថាជានិស័យគឺថាបានណាទៅឃើញលក្ខណៈរបស់ព្រះសម្មាសម្ពុទ្ធក៏មានការជ្រះថ្លាណាឃើញថាព្រះសម្មាសម្ពុទ្ធយើងទទួលស្គាល់ថាព្រះអង្គមានរូបសម្បត្តិរបស់ព្រះអង្គហ្នឹងគឺជាមហាបរោះជាមនុស្សដែលមានរូបសម្បត្តិស្អាតកណាបរិសិលក្ខណៈមានពេញលេញតែម្ដងហើយជាមនុស្សដែលមានសម្ផស្សស្អាតតាក់ទាញទាំងសម្បុលទាំងតម្រងមុខអីអញ្ចឹងទៅហើយមុខព្រះអង្គនឹងពងកពើផងប្របាទពំពិសាហ្នឹងក៏ចាប់អារម្មណ៍ឃើញជំនាន់ហ្នឹងគេល្បីមុនការពិតទៅមុននឹងបានជួបព្រះសម្មាសម្ពុទ្ធប្របាទពំពិសាហ្នឹងក៏ធ្លាប់រស់នៅក្នុងសង្គមហ្នឹងក៏លោកទទួលឥទ្ធិពលលោកស្គាល់ពួកព្រាហ្មណ៍ពួកអីពីនៃសាសនាដទៃណាអញ្ចឹងក៏បានជាប់ខសន្យាជាមួយគ្នាទៅក៏ថានៅពេលដែលព្រះអង្គបានរកឃើញធម៌ពិតធម៌មែនដែលយើងហៅថាការត្រាស់ដឹងនោះសូមឲ្យព្រះអង្គមកជួយហ្នឹងហើយអញ្ចឹងទៅក៏បន្ទាប់អំពីព្រះអង្គបានត្រាស់ដឹងឲ្យបានប្រោសនៅបញ្ចវគិយបខុទាំង5ដែលជាមិត្តសម្លាញ់កំសត់កំរនឹងគ្នានោះហើយបញ្ចវគិទាំង5ហ្នឹងមានមួយនៅក្នុងចំណោមទាំង5ហ្នឹងធ្លាប់ជាអ្នកដែលទូទាយថ្វាយចំពោះព្រះសិទ្ធត្ថនឹងថាព្រះអង្គនឹងមានផ្លូវតែមួយទេទៅអនាគតទៅគឺព្រាហ្មណ៍កោដញ្ញៈនោះគាត់ថាព្រះសម្មាសម្ពុទ្ធនឹងតទៅក្នុងអនាគតទៅនឹងបាននឹងចេញបួសហើយបានត្រាស់ដឹងគណៈពេលដែលព្រាហ្មណ៍ដតីព្រាហ្មណ៍ចាស់ផ្សេងទៀតនឹងបានថ្វាយការទូទាយថាព្រះសម្មាព្រះសិទ្ធត្ថអង្គនេះកុមារអង្គនេះអនាគតទៅនឹងមានផ្លូវពីទី1នឹងសោយរាជសម្បត្តិសោយរាជសម្បត្តិហ្នឹងគឺជាបំណងប្រាថ្នារបស់បិតារបស់ទ្រង់ហ្នឹងហើយបបាក់សោធតនៈហ្នឹងហើយមានផ្លូវមួយទៀតគឺនឹងចាញ់បួសដោយសារតែមានការទុតិយជា2ផ្លូវរបស់ព្រាហ្មភិកច្រើនវាលែងតកោដញ្ញៈហ្នឹងទៅធ្វើឲ្យប្របាទសោធតនៈជាបិតាហ្នឹងមានសេចក្តីសង្ឃឹមគាត់ថា probability50 50គាត់ថា50 50បងនឹងអាចនឹងចេញបួសឬក៏នៅគ្រប់គ្រងរាជសម្បត្តិហើយសោយរាជស្ដេចចក្រពត្តិតែចុងក្រោយបងបានចេញបួសដូចការទុតិយតែមួយផ្លូវរបស់កោដញ្ញៈហ្នឹងហើយបកខុសសង4អង្គទៀតក្រៅពីកោដញ្ញៈហ្នឹងមាន4អង្គផ្សេងទៀតសរុបទៅ5ដែលយើងហៅថាបញ្ចវគិយៈមានន័យថា5រូប5រូបនឹងដែលជាសម្លាញ់ធ្លាប់ប្រតិបត្តិធម៌ជាមួយគ្នាហ្នឹងទាំង5ហ្នឹងធ្លាប់បានបងព្រះសម្មាសម្ពុទ្ធចោលទៀតណានៅពេលដែលឃើញព្រះសម្មាសម្ពុទ្ធងាកមកឆាន់ចង្ហាន់ជាធម្មតាវិញបងបន្ទាប់អំពីធ្វើនៅទុក្ករកម្មឬក៏កិច្ចការដែលលំបាកបងធ្វើខ្លួនឲ្យលំបាកហ្នឹងដែលគេហៅថាអតកលមដ្ឋានយោគហ្នឹងដោយសារផ្លូវហ្នឹងវាមិនមែនជាផ្លូវនៃការត្រាស់ដឹងអញ្ចឹងលោកងាកមកឆាន់ចង្ហាន់វិញហើយរហូតដល់បានត្រាស់ដឹងទៅហើយមុននឹងបានត្រាស់ដឹងហ្នឹងពួកបញ្ញវគិហ្នឹងបានបោះបង់ព្រះសម្មាសម្ពុទ្ធចោលហើយបានសម្រេចចិត្តថាដើរចេញពីព្រោះ
ផ្លូវគេគិតណាពេលហ្នឹងគេគិតថាចិត្តនឹងបានត្រាស់ដឹងហើយបើបន្តការលំបាកនឹងបន្តិចទៀតនឹងព្រះសទ្ធត្តនឹងបានត្រាស់ដឹងតែព្រះសទ្ធត្តនឹងបានបោះបង់ផ្លូវហើយទីបំផុតដល់ការបោះបង់ផ្លូវនឹងគឺជាការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់ព្រះអង្គអញ្ចឹងនៅពេលដែលព្រះអង្គត្រឡប់ទៅវិញក៏បាននឹកឃើញទៅដល់គ្រាកំសត់កំរជាមួយគ្នាជាមិត្តជាភ័ក្រធ្លាប់រួមដំណើរថាធ្លាប់ប្រតិបត្តិស្វែងរកផ្លូវជាមួយនឹងគ្នាណាព្រះអង្គក៏គិតឃើញទៅដល់បញ្ចវគិ្គយបកោហ្នឹងក៏ត្រឡប់ដោយថ្មើរជើងហ្នឹងទៅរោអ្នកទាំង5នោះវិញទៅរោអ្នកទាំង5ហ្នឹងហើយបន្ទាប់អំពីបានប្រោសនៅបញ្ចវគិ្គយបកោទាំង5ហ្នឹងបែរជាបន្ទាប់ពីហ្នឹងបែរជា8ខែអីហ្នឹងនៅខ្ទង់ប៉ុណ្ណឹងក៏បានមាននៃការចាប់កំណើតនៅវត្តអារាមនេះដែលថ្វាយដោយស្ដាច់ប្របាទពំពិសាតែខ្ញុំកណាបានបញ្ជាក់ឈ្មោះអញ្ចឹងព្រះអង្គថ្វាយវត្តហ្នឹងគឺឈ្មោះថាវត្តវេលវ័នមានន័យថាវត្តព្រៃឫស្សីព្រៃឫស្សីហ្នឹងជាអារាមឬក៏ជាវត្តអារាមដំបូងនៅក្នុងប្រវត្តិនៃពុទ្ធសាសនារបស់ព្រះសមណគោតមហ្នឹងហើយបើយើងគិតទៅដល់ពាក្យដែលគេហៅដូចថាយើងដឹងថានៅក្នុងពិភពលោកនេះមានសាសនាធំធំជាច្រើននៃបន្ទាប់ដូចជាប្រមាញ់សាសនាក៏ជាសាសនាមួយធំដែរនៅឥណ្ឌាណាពុទ្ធសាសនាហើយតែសាសនាដែលធំជាងគេដែលមានអ្នកគោរពគ្រប់អាននិយមច្រើនជាងគេហ្នឹងគឺគ្រិស្តសាសនាហើយបន្ទាប់មកទៀតហ្នឹងគឺអ៊ីស្លាមហើយពុទ្ធសាសនាយើងហ្នឹងមានប្រហែលជាអ្នកនិយមគ្រប់គ្រប់អានប្រហែលជា500លានអ្នកដែរប្រហែលជា500លានអ្នកដែរយោងតាមរបាយការណ៍ប្រមាណឆ្នាំមុនដែលខ្ញុំប្រកាសណាធ្លាប់បានអាននោះគណៈសម្រាប់ពុទ្ធសាសនាឬក៏នៅក្នុងស្រុកខ្មែរយើងប្រើពាក្យខ្មែរយើងហៅថាវត្តអារាមហ្នឹងតែជាភាសាបរទេសគេប្រើពាក្យថា temple ដែលយើងហៅប្រាសាទអង្គរវត្តក៏ temple បាយ័នក៏ temple មន្ទីរស្រីក៏ temple វត្តអារាមហ្នឹងក៏ temple សម្រាប់បងប្អូនអ្នកគោរពប្រតិបត្តិនៅសាសនាអ៊ីស្លាមហៅថា mosque ហ្នឹងជាភាសាបរទេសណាណា mosque ហើយ church សម្រាប់អ្នកគ្រីស្ទៀនហៅថា church ណាវិហាវិហាររបស់គេអញ្ចឹងខ្ញុំប្រកាសថាមិនវែងឆ្ងាយអីតទៅទៀតទេហើយប្រកេននាទីទៅតែព្រះអង្គតែម្ដងហើយសូមបញ្ជាក់សម្រាប់បងប្អូនដែលមានសំណួរឬក៏មានមតិច្បាស់ពាក់ព័ន្ធទៅនឹងប្រធានបទរបស់យើងឬក៏មានចំណាប់អារម្មណ៍អ្វីហ្នឹងគឺអាចតាក់ទងមកតាមប្រព័ន្ធលេខទូរស័ព្ទ3ខ្សែដែលខ្ញុំប្រកាសថាបានប្រកាសលេខ2ដំបូងគណៈសូមប្រកេននាទីទៅព្រះអង្គដែរណាអរប្រគុណច្រើននមស្ការគុណរតនត្រៃទាំង3គណៈគុណចាស់គ្រប់ព្រះអង្គសម្ដេចព្រះសង្ឃរាជទាំង2គណៈចម្រើនពរញាតិញោមបងប្អូនស្រីប្រុសជាទីរាប់អានដោយយើងដាក់ប្រធានបទជជែកគ្នាអញ្ចឹងក្រោយពីខ្ញុំគណៈធម្មភាពធ្វើចំណាប់អារម្មណ៍ខាងដើមត្រួសត្រាយហើយគណៈគុណចាស់ញាតិញោមអាចចូលរួមបានប្រធានបទដែលយើងជជែកនេះគឺសំណួររបស់ដូចជាប្អូនហើយមើលទៅម្សិលមិញដែលបានទូរស័ព្ទចូលមកហើយចំពោះសំណួរដែលតាក់ទងទៅនឹងរៃបុគ្គលខ្ញុំកណ្ដាលអាធិភាពក៏នៅតែលើកពេលលើកវេលាបន្តទៀតចាំពេលក្រោយមិញផ្ដាសាយបន្តិចកណ្ដាលតាក់ទងទៅនឹងវត្តអារាមនេះដោយ
សំណួររបស់បងអូនបើយើងគិតអំពីសំណួរបន្តិចទៅរឿងអ្នកស្ដាប់មានផលវិបាកបន្តិចដូចនេះហើយគាត់សួរថាវត្តអារាមមានអ្វីខ្លះហើយសំណួរប៉ុណ្ណឹងសំណួរប៉ុណ្ណឹងរាល់អ្នកដែលត្រៀមឆ្លើយនៅសំណួរហ្នឹងគាត់យល់យ៉ាងម៉េចដោយបាទសឯងយល់ថាម៉េចសំណួរមួយហ្នឹងយើងអាចយល់បានច្រើនបរិបទយើងអាចយល់ផ្សេងផ្សេងគ្នាហើយសួរថាវត្តអារាមមានអីខ្លះឆ្លើយថាមានដើមដូងក៏បានវត្តខ្លះមានដាំដើមដូងហើយឆ្លើយកាន់តែយ៉ាប់ទៅទៀតថាអេបើចង់ដឹងថាមានអីទៅមើលខ្លួនឯងតើឃើញណាចឹងបាននិយាយលេងដល់ប្អូនបន្តិចឬដល់ម្ចាស់សំណួរហ្នឹងក៏ពេលខ្លះយើងជាអ្នកស្ដាប់អ្នកតាមដានរៀនរៀបសំណួរបន្តិចអីសូមអធ្យាស្រ័យមិនថានិយាយអញ្ចឹងហើយថាឲ្យថ្ងៃក្រោយលេងហ៊ានសួរមិនអញ្ចឹងទេណាថ្ងៃក្រោយរត់តែក្លាហានចូលមកសួរទៀតចូលមកសួរទៀតអីចូលសួរម្ដងបានកម្មវិធីពោជ័យជីវិតជួយប្រាប់ជួយណែនាំម្ដងហ្នឹងក្លាហានតម្លើងសំណួរថែមទៀតណាដាក់ពីសំណួរ3សំណួរមកក៏អត់បញ្ហាដែរចង់បញ្ជាក់ដល់ពេលយើងសួរឥឡូវយើងគោលបំណងចង់ដឹងពីអីក្នុងវត្តហ្នឹងព្រោះសួរថាវត្តអារាមមានអីខ្លះមិនដឹងថាចង់សួរអំពីរបស់ដែលមានក្នុងវត្តឬក៏មិនដឹងថាចង់សួរពីតួនាទីវត្តអារាមឃើញណាវាមានបរិបទនឹងច្រើននៃសំណួរមួយនឹងឯងអញ្ចឹងសម្រាប់ពួកយើងដោយយើងដាក់ប្រធានបទជជែកវិភាសាទលាយសំណួរប៉ុណ្ណឹងយើងនិយាយយកទាំងអស់បាទនៅតែយើងឆ្លើយយកទាំងអស់នោះចង់សួរពីដើមខ្នុរដើមដូងដើមស្វាយយើងឆ្លើយទាំងអស់នោះអេនិយាយលេងទៅអួតបន្តិចអញ្ចឹងទៅប៉ុន្តែយើងនឹងឆ្លើយទៅតាមរបៀបដែលអ្វីមាននៅក្នុងវត្តនឹងឯងអ្វីដែលយើងគិតទៅដល់សំណួរអ្នកសួរហ្នឹងប្រហែលជាគាត់ចង់ដឹងអំពីតួនាទីវត្តអារាមហ្នឹងមានតួនាទីអ្វីខ្លះសម្រាប់សង្គមសម្រាប់ពិភពលោកតែម្ដងម្សិលមិញជាថ្ងៃអពសុទ្ធសិលហើយរាល់ថ្ងៃ8រោចហ្នឹងខ្ញុំកណ្ដាលសមាភិបវេនទទួលចង្ហាន់ឲ្យសិលនៅវត្តហ្នឹងវេនគាត់ខ្ញុំកណ្ដាលសមាភិបដល់អញ្ចឹងទៅឆានថ្ងៃត្រង់ហើយមានជួនបរទេសមក2នាក់ពីប្រទេសប្រាំងមកក៏ឈរជជែកលេងជាមួយគាត់ដល់ពេលចូលចុះនោមអសួរចុះសួរឡើងអ្វីដែលគាត់និយាយគាត់ដឹងថាព្រះសង្ឃនៅក្នុងពុទ្ធសាសនានៅស្រុកខ្មែរហ្នឹងគឺមានសារៈសំខាន់ណាស់គាត់ដឹងបានតែប៉ុណ្្នឹងទេដល់ពេលនិយាយកន្លែងហ្នឹងគាត់ដឹងថាអូព្រះសង្ឃនៅក្នុងស្រុកខ្មែរហ្នឹងគឺមានសារៈសំខាន់ណាស់ដល់ពេលយើងសួរថាសំខាន់ម៉េចទៅគាត់ថាគាត់មិនដឹងច្បាស់មិនច្បាស់ថាសំខាន់ម៉េចទេតែគាត់ដឹងថាសំខាន់ហ្នឹងហ្មងគាត់និយាយចឹងដល់ចឹងបានខ្ញុំកណ្ដាលសមាភិបក៏បានបន្តសួរគាត់ថាដែលធ្លាប់ឮអំប្រលវឯសួរពាក្យអញ្ចឹងបើគាត់ក៏មិនជាអ្នកបកែអង់គ្លេសប្រមាណដែរទេហើយគាត់ចេះប្រាំងហើយដោយគាត់សួរខ្ញុំកណ្ដាលសមាភិបថាចេះប្រាំងអត់ថាខ្ញុំចេះបានមួយម៉ាត់ពីរម៉ាត់ដែរហ្នឹងណាផ្លេចដល់អញ្ចឹងអំប្រលវគាត់គិតបន្តិចគាត់តិចគិតបន្តិចបានគាត់ចាប់ផ្ដើមនិយាយពីពាក្យមួយថាអូ friend colonyហើយ friend colony អាណានិគមនិយមបារាំងអាណានិគមនិយមបារាំងដែលធ្លាប់ដាក់មកលើប្រទេសកម្ពុជាយើងជិត100ឆ្នាំ90ប្រមាណបាទសក91 93 90ឆ្នាំគឺជិត100ឆ្នាំអាណានិគមនិយមបារាំងនៅក្នុងចលនា
នៃការទៀមទារឿងផ្សេងផ្សេងពីអាណានិគមអំពីអាណាព្យាបាលអាណានិគមរបស់បារាំងនឹងឯងមានសង្គ្រាមមួយនៅពេលនោះគឺគេហៅថាសង្គ្រាមឆាត់ដែលជាសង្គ្រាមផុសចាញ់មកអំពីព្រះសង្ឃជាសង្គ្រាមដែលចាញ់មកពីព្រះសង្ឃឆ្នាំណាដែរចាំអត់ហើយចាំបើស្អីចាំហ៎ហើយជាខ្ទង់ទសវត្ស40ណាហើយជាឆ្នាំបើកណាមិនជាច្បាស់រឿងសបិចសិពលណាតែបងប្អូនឬក៏ដូចគុណអ្នកស្ដាប់បងប្អូនតែដឹងជួយខមមិនប្រាប់ហ៎ហើយជាខ្ទង់ឆ្នាំ1942បើមិន42ក៏43តែកណាគាត់ថាប្រហែលជា42ចុះជាចាំមើលតិចតិចមានអ្នកទូរស័ព្ទចូលមកប្រាប់ហ៎កណាទៀតឬអ្នកខមមិនប្រាប់ហើយអូខេតរួចហើយអ្វីដែលបានសេះសល់ប្រទេសនៅជុំវិញយើងនេះប្រទេសនៅជុំវិញយើងយើងនិយាយយកតែ4ប្រទេសជាមួយយើងណាគេហៅឥណ្ឌូចិនណាយើងនិយាយមកជួបគ្នាយើងចុះមានថៃមានឡាវវៀតណាមហើយកម្ពុជាគេនិយាយពីតំបន់នេះគេហៅតំបន់ឥណ្ឌូចិនប៉ុន្តែប្រាំងវាគ្រប់គ្រងបានឡាវកម្ពុជាហើយនឹងវៀតណាមអ្វីដែលប្រាំងបានធ្វើការបដិវត្តរបស់ខ្លួនអានឹងគេហៅថាធ្វើឲ្យបជ្រាបនៅមនោគមវិជ្ជាឬនៅប្របីនេះនៅអវ័យជារបស់ខ្លួនទៅចង់បានណាបានសម្រេចជាងគេទៅលើវៀតណាមមកឧទាហរណ៍ថាដូចជាអសរសាសអសរសាសត្រូវបានវិវត្តនេះនៅមើលអសរសាសនៅក្នុងតំបន់យើងនេះអាស៊ីយើងនេះប្រទេសនីមួយគេមានអសររៀងខ្លួនគណៈប៉ុន្តែហេតុអីបានប្រទេសវៀតណាមអសរទៅជាមានតួនៃអសរភាគច្រើនគឺជាតួរបស់ឡាតាំងកាលណាបើនិយាយពីតួរបស់ឡាតាំងវាមកពីអឺរ៉ុបតួអក្សរ A B C D E F G H I J K អីហ្នឹងឬក៏ A B C D A ហ្នឹង A B C D E អាហ្នឹងបារាំងគេរាប់តាមបារាំងហ្នឹងទៅគឺវាមកពីអឺរ៉ុបដោយសារអក្សរសាសរបស់វៀតណាមបាត់មួយឈឹងតែយើងពឹងប្រែកទៅលើវត្តអារាមទាំងស្រុងដែលបានសេះសល់នៃអសរសាសរហូតមកដល់នាពេលបច្ចុប្បន្ននេះរឹតតែពិសេសទៀតវប្បធម៌ដែលក្រៅពីអសរសាសដែលយើងបានបង្កើតដែលតុបដោយសម្ដេចព្រះសង្ឃរាជជួនណាតុបនឹងចង់និយាយថាក្រៅតែពីតុបការបំផ្លាញហើយលោកបានបង្កើតអ្វីដែលជាខ្លួនឯងជាអសរខ្លួនឯងយើងឧទាហរណ៍ដូចជាវចនានុក្រមជាគ្រឹះនៃអសរសាសគេចាញ់ពីវត្តអារាមនេះក្រិនបើហើបខាងដើមបន្តិចតែខ្ញុំកាលណាសមភាពចង់និយាយពីវត្តតង់ដុំដុលបន្តិចយើងសំឡឹងត្រោកវត្តតាំងតែពីយើងមានវត្តមកវត្តនឹងឯងមានតួនាទីសំខាន់ណាស់តែអ្វីដែលលើកឡើងមិញហ្នឹងគឺគ្រាន់តែជាសង្គ្រាមមួយជាចលនាមួយដែលបះបោលើកឡើងតែពីចំណុចទេរវាងសង្គ្រាមឆាតហើយនឹងការតបនៅអសរសាសប៉ុន្តែជាក់ស្ដែងបើយើងគ្រាន់តែត្រឹមតបអសរសាសនៅក្នុងសម័យកាលនោះវត្តក៏មិនប្រកាសថាសំខាន់អីដល់តែយើងមិនអាចថាមិនបោះបង់មិនបានទេតែបើយើងគិតបន្តិចទៀតពេលដែលប្រទេសយើងត្រូវបានខ្វះខាតនៅប្រព័ន្ធអប់រំអប់រំនឹងសំខាន់មែនទែនសំខាន់មែនទែនញាតិញោមសាកសម្លឹងមកមើលគោលដៅនៃកម្មវិធីរបស់យើងទាំង3វិញមើលទី1ជំរុញការអានអប់រំទី2ចែករំលែកនៅចំណេះវិជ្ជាចំណេះដឹងដែលយើងកំពុងតែបញ្ជូនទៅអប់រំឃើញទេអាទី1ក៏អប់រំទី2ក៏អប់រំទី3បណ្ដុះនៅសីលធម៌និងគុណធម៌គឺអប់រំ
ប្រព័ន្ធអប់រំនឹងគឺសំខាន់ណាស់វត្តអារាមនឹងឯងគឺជាសាលារៀនដ៏ល្អឯកយើងនិយាយថាជាសាលារៀនដ៏ល្អឯកដោយហេតុនេះហើយបានកាលចំនួនមុនអើយតើអ្នកបួសអត់មកនិយាយចំនួនមុនទេអត់និយាយឥឡូវទេឥឡូវហ្នឹងយកជាកម្មកើតទេអេមិនទាំងអស់ថៃនេះបាទសក់ដើរចាញ់ឡើយអើយតើអ្នកបួសចំនួនមុនភ័ក្រច្រើនមិនបាច់រៀនចប់បាក់ឌុបទេមិនបាច់រៀនចប់បាក់ឌុបបល័យទេរៀនចប់ត្រឹមតែឌីប្លូមអីហ្នឹងណាកណាទេសឹកមកវិញគេលើកកូនអោយហ្មងអើបើយើងនិយាយភាសាញាតញាតញោមយល់ស្ដាប់ថាម៉េចគុណគេលើកខ្លួនអុយកណាស្ដាប់យល់មនុស្សប៉ុនមនុស្សលើកអ្ហ្មេចតើគេចូលស្ដីតដឹងយោហ្មងតែចឹងហ្មងខាងស្រីនឹងគេសឹងថាស្ដីតដឹងបន្តិតបណ្ឌិតនឹងយោហ្មងទៅដោយសារវត្តអារាមនឹងឯងបានផ្ដល់នៅការអប់រំទាំងកាយទាំងចិត្តទាំងវាចាជាច្រើនទៅដល់បុគ្គលនីមួយទៅមួយទៅដល់ប្រជាពលរដ្ឋខ្មែរញាតញោមកត់សម្គាល់មើលអ្នកដែលបានចូលរៀនសូត្រនៅក្នុងវត្តអារាមយើងនិយាយពីចំនួនមុនសិនអ្នកប្រាជ្ញអ្នកប្រាជ្ញរបស់យើងសឹងថាគ្មានអ្នកប្រាជ្ញណាមួយដែលមិនបានឆ្លងកាត់នៃវត្តអារាមនឹងទេយើងសឹងថានិយាយហួរទៅដល់សម័យអង្គរទៅទៀតព្រះនាងអិន្ទ្រទេវីដែលជាអគ្គមហេសីទី2របស់ព្រះបាទជ័យវរ្ម័នទី7ជាសាស្ត្រាចារ្យនៃសាលាបាលីទៅទៀតគឺឆ្លងកាត់ការរៀនសូត្រអំពីវត្តអារាមឆ្លងកាត់ការរៀនសូត្រអំពីភាសាបាលីហើយនឹងសំស្ក្រិតនឹងឯងបានព្រះនាងនឹងឯងជាសាស្ត្រាចារ្យជាអ្នកបង្ហាត់ដល់ល្បីនៃសកលវិទ្យាល័យនៅចំនួននោះទៅទៀតគណានឹងយើងឃើញអញ្ចឹងដែលជាសមិទ្ធផលចាញ់ពីវត្តអារាមហើយពួកសាស្ត្រាចារ្យបណ្ឌិតដែលសរសេរសភៅជាច្រើននៅក្នុងស្រុកយើងនេះឬក៏អ្នកប្រាជ្ញមុនៗនឹងគឺចាញ់ពីវត្តអារាមចាញ់ពីវត្តអារាមយើងឧទាហរណ៍ថាអ្នកជួនណាតរំលងចោលមួយតោះញាតញោមស្គាល់អស់ហើយអ្នកជួនណាតនឹងថាស្គាល់ចោះត្រង់ស្បងនឹងត្រង់សរសេរសភៅវចនានុក្រមត្រង់សរសេរបទនគររាជត្រង់សរសេរស្អីស្អីស្អីជាច្រើនទៀតរឹតតែពិសេសទៀតព្រះអង្គដោះស្រាយបញ្ហាសង្គមបញ្ហាប្រទេសជាតិគឺព្រះអង្គដោះស្រាយបានច្រើនអ្នកដតីក្រៅពីសម្ដេចព្រះសង្ឃរាជជួនណាតព្រះអង្គធម្មបាលខៀវជុំសភៅលោកប្រហែលជាជិត20ក្បាលដែលសេះសល់រងងាយនឹងដោយសារចំនួនមុនត្រូវបានបំផ្លិចបំផ្លាញច្រើនដូច្នេះការសរសេរការអីយើងអត់កម្រមានការរក្សាទុកសំបានអញ្ចឹងទៅព្រះអង្គបានទីតប៉ាងខាត់សិស្សអ្នកអប់រំអ្នកអប់រំនៅក្នុងសង្គមអ្នកដែលបានផ្ដល់គំនិតច្រើនទៅដល់ប្រជាពលរដ្ឋយើងរឹតពិសេសទៅទៀតយើងមើលតាំងពីសម្ដេចសង្ឃរាជមុនដបងអីនោះឃើញតែចាញ់មកគឺអប់រំជាកំណាបកាបឃ្លោងនិយាយទៅច្រើនមែនទែនដែលយើងមើលឃើញថាជាគុណសម្បត្តិចាញ់ពីវត្តអារាមនឹងតែម្ដងចាញ់ពីវត្តអារាមភាសាដែលនិយាយផ្អែមល្ហែមទន់ភ្លន់ថាឧទាហរណ៍លេងមកខ្លួនឯងមួយញាតញោមថាបង្ហោះវីដេអូបងអូនស្រីប្រហែលអ្នកវ័យគ្នាអូនិយាយភាសានឹងថាមិនដឹងថាស្អីមិនសមជាភាសាមនុស្សនិយាយផងខ្ញុំកណ្ណាសមាភិបពីដបងដែរមុននឹងចូលវត្តអារាមជាមនុស្សប្រភេទនោះជាមនុស្សប្រភេទនោះជាមនុស្សដែលបោចសក់គ្នាយកជើងធាក់អាខាងក្រមនោះអព្យាស្រ័យខ្ញុំកណ្ណាសមាភិបមិនដែរបានធ្វើសកម្មភាពនឹងប៉ុន្តែនៅក្នុងវងនឹងដែរ
ប្អូនស្រីស្រីអាយុមកល្បាក់10ឆ្នាំជាងវាយបោចសក់គ្នាហើយប្រើភាសាគ្នារឿងសង្សាររឿងរួមរះអីប៉ុនគេមានប្រើពាក្យរួមរះគេប្រើពាក្យអាភិគេនិយាយរបៀបហ្នឹងដែលខ្ញុំកណ្ណានភាពថាគ្រូសំខាន់គ្រូគ្រូចំណណាគេគ្រូឪពុកម្ដាយទី1ឪពុកម្ដាយជាគ្រូទី1ឪពុកម្ដាយជាគ្រូទី2សាលារៀនគឺជាគ្រូអ្នកដែលបង្ហាត់នៅសាលារៀនហ្នឹងជាគ្រូហើយសាលារៀនហ្នឹងតែម្ដងជាគ្រូទី3មិត្តភ័ក្តិដែលសេពគប់ទាំងឡាយជាគ្រូទី4មជ្ឈដ្ឋានសង្គមមជ្ឈដ្ឋានសង្គមជុំវិញនេះជាគ្រូបើកូនរបស់យើងទទួលមកពីឪពុកម្ដាយយ៉ាងម៉េចទទួលមកពីសាលារៀនយ៉ាងម៉េចទទួលមកពីមិត្តភ័ក្តិយ៉ាងម៉េចហើយនឹងមជ្ឈដ្ឋានសង្គមយ៉ាងម៉េចកូននឹងបញ្ចេញនៅអានិសង្សទៅយ៉ាងនោះវិញបញ្ចេញនៅផ្លែបកាដែលខ្លួនទទួលបានយ៉ាងនោះវិញហើយចូលភាសាស្អីអញ្ចឹងសួររៀនមកពីណាសួរថាបានមកពីណាចេះមកពីណាឃើញណាគឺទាំង4នឹងអីដែលជាគ្រូទាំង4ចំណុចម៉េចជាគ្រូដោយយើងរាប់ថាគ្រូកន្លែងនេះសាលាបើយើងងាកទៅមើលព្រះសង្ឃញាតិញោមកូនដែលញាតិញោមតែងយកទៅដាក់វត្តភិក្ខុច្រើនគឺញោមបដៅលេងកើតហើយគឺថាយ៉ាប់ហ្មងបើថាសัตว์វិញគឺសัตว์ចង្រៃហ្មងណាជ្រូកអាជើង3ជើង5មកខុសប្រក់កដៃនឹងគេយកទៅហើយអាសัตว์ណាដែលគេថាចង្រៃគេយកទៅវត្តកូនណាដែលញោមអប់រំមិនបានកែមិនកើតគឺយកទៅវត្តរួចហើយអ្នកដែលកែកើតបែរជាលោកនៅវត្តនោះគ្រូចាតកាវត្តនៅតាមស្រុកស្រែផងលោកមិនបានរៀនប្រមាណផងមិនបានស្គាល់ឌីប្លូមមិនផងប៉ុន្តែអប់រំកូនរបស់ញោមដែលខូចនឹងคลายទៅជាមនុស្សនិយាយភាសាពិរោះភាសាស្ដាប់คลายជាមនុស្សដែលមានអិរិយាបថជាសុជីវធម៌ហើយនឹងសីលធម៌ក្នុងសង្គមคลายជាមនុស្សដែលមានចំណេះដឹងបានណាគឺវត្តអារាមគឺវត្តអារាមអញ្ចឹងវត្តអារាមនឹងឯងបានទាំងជួយខ្ញុំកណ្ដាលសុខភាពឈោជើងនៅទីនេះរួមទាំងអបាសក់នឹងផងដែរគឺសិតតែជាអ្នកដែលទទួលគុណសម្បត្តិពីវត្តអារាមនឹងឯងបើយើងនិយាយអុយស៊ីចម្រើមែនទែនវត្តអារាមនឹងគឺមានសារៈប្រយោជន៍ជាអណែកដែលមិនដឹងថាទៅបរិយាយឯណាបានអស់មិនដឹងថាបរិយាយម៉េចបំបីបានអស់អ្នកដែលធ្វើសកម្មភាពដែលប្រាសចាកនៅវត្តអារាមភិកច្រើនគឺឆ្កូងឆ្លើយប្រហើនកងកាចយើងមើលនៅក្នុងសង្គមយើងក៏យើងសឹងតែឃើញណាអ្នកដែលមានការស្អប់ខ្ពើមវត្តអារាមអ្នកដែលមានការថ្នាំងថ្នាក់ជាមួយព្រះសង្ឃនៅវត្តអារាមភិកច្រើនឆ្លើយនឹងហ្មងកងឆ្លើយប្រមាថគេប្រមាថឯងអត់ទៅអញ្ចឹងដោយសារតែខ្លួននឹងឯងមើលរំលងអាកន្លែងហ្នឹងញាតិញោមកាលណាបើយើងចង់អប់រំសិលធម៌ចង់អប់រំសុជីវធម៌ដល់ប្រជាពលរដ្ឋញោមគិតមិនយើងត្រូវការចំណាយពេលតិចណាស់ក៏10ឆ្នាំដែរយើងត្រូវដោះខាត់អវ័យមួយឲ្យស្អាតហ្នឹងណាប្រើពេលយ៉ាងតិចណាស់ក៏10ឆ្នាំដែរដូចយើងបង្ហាត់សិស្សចាប់ពីថ្នាក់ទីបឋមដល់ថ្នាក់ទី10អញ្ចឹងអត់ទាន់គ្រប់ទៀតថែម2ឆ្នាំទៀត12ឆ្នាំ12ឆ្នាំអត់ទាន់មានឯកទេសទេគ្រាន់តែសម្អាតបានច្រើនសម្អាតបានច្រើនបើយើងចង់សម្អាតមនុស្សមួយផ្លេត2 3ម៉ាត់របស់យើងឲ្យមនុស្សស្អាតស្អាតមិនកើតខោអាវយើងដែលប្រឡាក់បំផុតយើងយកទឹកទៅចាក់ឲ្យជ្រះស្បូមកឆ្វាច់ដោះមកឆ្វាច់អញ្ចឹងទៅឲ្យជ្រះជ្រះមិនកើតឲ្យស្អាតមិនកើតអត់ស្អាតកើតទេអញ្ចឹងយើងត្រូវញីយើងត្រូវដោះច្រាស់នឹងឲ្យបានច្រើនលើកច្រើនសាទៅវិបត្តិអាភិបាលៈនឹងទៅសម្អាតភិបាលៈនឹងបានអញ្ចឹងវត្តអារាមគឺជាមជ្ឈមណ្ឌលដ៏មានសារៈប្រយោជន៍ជាច្រើនដែលយើងបានមើលឃើញកន្លងមកអត់មកអត់និយាយពីចំណុចអវិជ្ជមានទេតែដែលយើងចង់និយាយរឿងត្រួសត្រាយខ្លះខ្លះហើយសំណួរប្អូនយើងឆ្លើយតែមួយផ្នែកនឹងសិនទេយើងអត់ទាន់ឆ្លើយផ្នែកផ្សេងទេហើយសម្រាប់
ដែលអ្វីដែលយើងចង់ផ្ដល់ឲ្យញាតិញោមមើលឃើញញាតិញោមមើលមើលតែញោមពិបាកចិត្តខ្លាំងយកកូនទៅដាក់វត្តនឹងឯងហើយកូនខ្លះដែលពេលទៅជួបការកាងពីញោមទៅជួបការហួងហែងពីញោមដែលជាអ្នកមានអ្នកបនស័កខ្លះអីអញ្ចឹងទៅលោកសឹងតែអត់ហ៊ានបដោតហ៊ានអប់រំណាដល់អញ្ចឹងកូនញោមអាចនៅតាមទំនើងចិត្តតែបើថាប្រគល់ឲ្យលោកដាច់ហើយកូនញោមคลายទៅជាមនុស្សល្អជ្រូកដែលធ្លាប់តែចង្រៃជើង4ជើងអត់ជើង5ជើង3អីហ្នឹងទៅដល់វត្តទៅលែងមានចង្រៃចង្រោអីណាអញ្ចឹងយូរយូរទៅតាមត្រូវញាតិញោមមកលួចកាប់យកទៅវិញផងយកទៅដុតយកទៅខ្វាយអីទៀតបាត់ទៅអញ្ចឹងខ្ញុំកាលណាសមាភិបចង់បង្ហើបខាងដើមតែប៉ុណ្្នឹងទេតេតូននឹងវត្តអារាមហ្នឹងហើយញាតិញោមចង់ចូលរួមយើងមានចំណុចទៅត្រូវជជែកគ្នាអំពីសារៈប្រយោជន៍អំពីអត្ថប្រយោជន៍ហ្នឹងច្រើនទៅទៀតប៉ុន្តែយើងចង់ឲ្យញាតិញោមចូលរួមផងឬក៏បាទសាអែងមានអីចង់បន្ថែមបន្ថយរឿងហ្នឹងមកចូលរួមម្នាក់អរគុណគណៈអរគុណច្រើនទៀតហើយលេខទូរស័ព្ទរបស់យើងមាន3ខ្សែសូមបញ្ជាក់សម្រាប់ប្រិយមិត្តឬក៏បដិជនគ្រប់អង្គអាចចូលរួមបានមតិយោបល់ឬក៏សំណួរខ្ញុំកណាសូមប្រកាសលេខម្ដងទៀតទី1គឺ095 59 89និង29ទី2 068 59 89និង29និងខ្សែទី3 069 59 89និង29អឺពាក់ព័ន្ធទៅនឹងបញ្ហាវត្តអារាមនេះព្រះអង្គបាននិយាយលើឆ្លើយទៅយើងចូលអំពីតួនាទីទៀតណាភាសាអង់គ្លេសថា role តើតួនាទីរបស់វត្តអារាមហ្នឹងយ៉ាងម៉េចយើងមើលឃើញយើងមើលឲ្យបែកចេញទៅជាជ្រុងផ្នែកផ្សេងផ្សេងទៅវាឃើញច្រើនតួនាទីដែលធ្វើការជាមួយនឹងមនុស្សធ្វើការជាមួយមនុស្សគឺពាក់ព័ន្ធទៅនឹងការអប់រំមនុស្សហ្នឹងពាក់ព័ន្ធទៅនឹងការអប់រំមនុស្សហ្នឹងមួយដូចជាក្មេងអ្នកស្រុកអ្នកភូមិដែលធ្លាប់តែរស់នៅផ្ទះធ្លាប់តែស្ថិតនៅក្រោមអាណាព្យាបាលការគ្រប់គ្រងរបស់ឪពុកម្ដាយហ្នឹងដល់វ័យមួយឬក៏ពេលមួយដែលជួនកាលគាត់ខ្វះមធ្យោបាយក្នុងការឲ្យកូនដូចថាមិនមានលទ្ធភាពសម្រាប់ឲ្យកូនដើម្បីជួយឲ្យកូននឹងបន្តការសិក្សាទេបញ្ជូនមកវត្តអារាមអញ្ចឹងវត្តអារាមនឹងគឺជាកន្លែងដែលទទួលឬក៏ជួយចម្លងក្មេងដែលមានសុបិនចង់ខ្លាយទៅជាអ្នកដែលមានចំណេះដឹងទាំងដែលខ្លួនគ្មានលទ្ធភាពនឹងគាត់មកវត្តអារាមនឹងគឺជាកន្លែងមួយដែលជួយណាផ្ដល់ការគ្រប់គ្រងជួយឲ្យក្មេងនឹងបានរៀនយ៉ាងហោចណាស់តែប្រសងបច្ចុប្បន្នអញ្ចឹងក៏ទោះបីជាក្មេងនឹងមកនៅវត្តហើយដោយនៅខាងស្រុកខ្ញុំបកណានៅខាងកដាស្ទឹងហ្នឹងគឺក្មេងៗយើងគាត់មកពីស្រុកដតីមកណាអ្នកខ្លះគាត់មកតាំងពីកំពង់ស្ពឺខាងស្រុកដែលជាប់ហ្នឹងគឺស្រុកសំរោងតោងអាដែលហ្នឹងឯងស្រុករបស់សម្តេចព្រះសង្ឃរាជជួនណាហ្នឹងទេកោងវិស័យស្រុកកោងវិស័យចង់ច្រឡំច្បាស់ចេះនេះគាត់គាត់មករស់នៅក្នុងស្រុកនៅវត្តរបស់ខ្ញុំខាងស្រុកកំណើតរបស់ខ្ញុំបកណាហ្នឹងគឺគាត់មានបច្ចាតការលោកបានផ្ដល់កន្លែងសម្រាប់រស់នៅរៀនណាព្រះអង្គចាតការវត្តព្រៃរងហ្នឹងលោកបានផ្ដល់កន្លែងហ្នឹងក្មេងតែគាត់ក្រីក្រគាត់ជីកតកង់ក្មេងខ្លះបើជាមិនមានទាំងលទ្ធភាពទិញកង់ផងទៅអ្នកខ្លះអាចនឹងខ្វះកន្លែងហ្នឹងទៅទៀតអញ្ចឹងនៅពេលដែលគាត់បានវត្តអារាមបានទីកន្លែងហ្នឹងដើម្បីរស់នៅរៀនសូត្រអានឹងពាក់ព័ន្ធទៅនឹងការអប់រំឬក៏ជួយផ្ដល់ការគ្រប់គ្រងឲ្យក្មេងនឹងបន្តការសិក្សារៀនសូត្រដើម្បីសម្រេចនៅសុបិនរបស់គាត់
ហើយយើងសង្កេតឃើញថាកន្លែងនេះវត្តអារាមហ្នឹងគឺជាកន្លែងដែលផលិតធនធានមនុស្សច្រើនណាស់បាទហើយរួមទាំងអ្នកប្រាជ្ញយើងពីជំនាន់មុនហ្នឹងឈានមកច្រើនណាស់ដែលព្រះអង្គបានលើកឡើងហើយមានជាច្រើនទៀតដែលមិនទាន់បានលើកឡើងហ្នឹងណាណាចេញមកច្រើនណាស់ដែលរួមចំណែកក្នុងការជួយគេថាជំនាន់សង្គមរាស្ត្រនិយមគេថាជាទូទៅគេមើលតែអ្នកដឹកនាំគេមើលបកគោណាប៉ុន្តែការពិតការអភិវឌ្ឍប្រទេសជាតិសម័យនោះវាមានធាតផ្សំឬក៏សមាសធាតចូលរួមនៅក្នុងហ្នឹងអ្នកដែលនៅពីក្រោយភាពថ្កុំថ្កើងរុងរឿងរីចម្រើនរបស់ប្រទេសកម្ពុជាសម័យនោះមានអ្នកណាជាគ្រឹះធំធំដូចជាសម្ដេចព្រះសង្ឃរាជជួនណាហ្នឹងលោកដែលជាអ្នកនៅពីក្រោយបកគោណាពេលខ្លះទទួលការពិភាក្សាគ្នាមកដល់វត្តឧណ្ណឡោមទៅដល់មហាកុដបច្ចុប្បន្ននេះដែរមកកត់បច្ចុប្បន្ននៅជាប់ចែកដីហ្នឹងមហាចែកដីហ្នឹងណាពិភាក្សាគ្នាកិច្ចការផ្សេងផ្សេងអីអញ្ចឹងទៅដើម្បីរកគន្លឹះក្នុងការអភិវឌ្ឍជាតិឬក៏ដោះស្រាយបញ្ហាអីជាដើមអញ្ចឹងលោកទុកសម្ដេចព្រះសង្ឃរាជហ្នឹងជាទីប្រឹក្សាឥឡូវសូមទទួលប្រិយមិត្តមួយសិនហើយមុននឹងបន្តទៅទៀតកម្មវិធីពោជ័យជីវិតសូមជម្រាបសួរដាច់ទៅវិញបាទជម្រាបសួរចាស់ផងបាត់ទៀតអញ្ចឹងហើយក្រទទួលនៅពេលដែលក្មេងហ្នឹងគាត់បានមករស់នៅក្នុងវត្តអារាមគាត់អាចរស់នៅគាត់ទទួលបានការគ្រប់គ្រងគាត់មានបាយទឹកសម្រាប់រស់នៅយងការប្រសងផ្គត់ផ្គង់ទាំងសម្ភារៈអីអញ្ចឹងទៅហើយក៏ជាកន្លែងសម្រាប់ជនចាស់ជរានៅអាមេរិកយើងធ្លាប់លើមន្ទីរចាស់ជរាអីជាដើមតែយើងនេះវាមិនមានអញ្ចឹងទេមានតែវត្តអារាមហ្នឹងដើរតួនៅទីជំនួសហ្នឹងអានោះសូមជម្រាបសួរបាទខ្ញុំប្រកាសណាសូមលំអរកាយនមស្ការការថ្វាយបង្គំលោកម្ចាស់ពីជាងាយដោយស្ដីគ្រប់គ្រងក្រែលោកម្ចាស់ជាបាទសូមគោរពជំរាបសួរលោកគ្រូពីជាងាយដោយស្ដីនិកលឹកវ៉ាលោកគ្រូបាទបាទសូមជំរាបសួរបងហើយខ្ញុំមានមតិយោបល់អីបងខ្ញុំកាលណាជាបាទបាទសក់មុតលោមនៅភូមិតិចោកិច្ចទីមិនជ័យអង្គគ្រូបាទបាទនៅក្នុងប្រធានបတ်របស់ព្រះអង្គម្ចាស់ដែលបានដាក់មកពេញថាវត្តអារាមយើងមើលឃើញអ្វីជាធំយើងមើលឃើញអ្វីខ្លះដូចជាព្រះអង្គម្ចាស់មានព្រះរាជការយ៉ាងពិរោះបោះបាយមកហើយថាវត្តអារាមមើលឃើញគឺថាមើលឃើញជាទូទៅឃើញដើមឈើឃើញអីតែបែបយ៉ាងប៉ុន្តែវត្តអារាមគឺជាទីកន្លែងមួយស្ងប់ជាទីកន្លែងមួយជ្រះថ្លាបាទសំខាន់បំផុតគឺវត្តអារាមឃើញសមណៈឃើញសមណៈនេះទុកដូចជាសមណៈនេះគឺជាបង្គាល់ដល់អាដាមថ្លៃថ្លាមួយដែលយើងទាំងអស់គ្នាជាពុទ្ធបរិស័ទត្រូវគោរពបប្រតិបត្តិទៅបានល្អព្រោះថាឃើញព្រះសង្ឃសំរួមកាយវិការចិត្តស័កសមល្អធ្វើចិត្តយើងជាថ្លាដូច្នេះវត្តអារាមសំខាន់បំផុតគឺឃើញសមណៈប្រទុកដូចជាឃើញមានឃើញសមណៈដូចជាបង្គាល់ដល់អាដាមព្រោះថាព្រះសង្ឃស័កសមគួរជាថ្លាព្រះអង្គរងើបចិត្តជាថ្លានៅបាបផងណាជាបន្តសមណៈមានន័យយ៉ាងពិរោះគឺជានៅបុព្វកិច្ចល្អសន្សំកុសលចិត្តស្មោះស្ម័គ្រជាអ្នកបន្តព្រះពុទ្ធសាសនាបានឃើញសមណៈដូចឃើញព្រះអូនកាយសម្ពាសចង់សច្ចាសូមឲ្យបានជួបគ្រប់ជាតិណាព្រះរិទ្ធថ្លៃថ្លាអង្គទាំង3បានឃើញសមណៈចិត្តជាថ្លាស្ដាប់ធ្វើថ្លៃថ្លាចិត្តជាក្តីកំចាត់ទុក្ខសោកចិត្តអត្រីទទួលយកថ្មីមង្គលល្អព្រះសង្ឃសំរួមកាយអេនត្រីតាក់សំគ្មានទីស្អាតបបគន់មើលមិនឆ្អែតចិត្តត្រេកអរសុភីបន្តកើតមានឯងព្រះពុទ្ធព្រះធឿននិងព្រះសង្ឃគឺជាតួអង្គយ៉ាងមុតព្រេងប
្រះអង្គប្រសັດទុកកលែងព្រះសង្ឃនេះឯងជាស្រីបុណ្យសមណៈមានទៀតមានអ្នកណាខិតខំភាសារៀនធ្វើអាព្យាយាមរៀនសូត្រពិចារណាព្រះស័យស្អាតថ្លាសំអនេះឯងមិនថាយើងឃើញនៅអស់គ្នាបានឃើញអ្វីនៅក្នុងវត្តគឺឃើញសមណៈឯងគឺជាមង្គលមួយដល់ដំថ្លៃថ្លាខ្ញុំកាលណាមុនបញ្ចប់នេះសូមប្រគិតបុណ្យសាយអមចាស់នៅក្នុងសុខសាយនៅក្នុងជួនបន់ដល់លោកគ្រូនៅក្នុងសុខសាយនៅក្នុងជួនបន់ដល់ឯកឧត្តមអស់លោកសៃលោកយាយតាគ្រូសាពោជុសូមមានបញ្ញារចាក់ទុកបានដល់ពីនិព្វានគ្រប់អង្គគ្រប់គ្នាសូមបាននៅមោទនីខ្ញុំកាលណាជាបាទអបាសាមុតលោមនៅភូមិទឹកជោពេទ្យមន្ទីរមានជ័យលោកអង្គការកាក់ខ្វាច់សូមលៀនសូមជម្រាបលាសូមអរគុណនិងសូមអរគុណសាធុខ្ញុំសាធុអបាសាគាត់ចូលរួមប្រមាណរយៈចុងក្រោយនេះតែងតែមានជាកំណាបអីអញ្ចឹងហើយថ្ងៃណាបបួលគាត់យើងដាក់ប្រធានបទជ័យពីកំណាបបាទតើប្រទេសមានជ័យអញ្ចឹងអញ្ជើញគាត់មកឡើងបតប់នៅប្រទេសមានជ័យជ័យគ្នាលេងពីកណ្ណាពីប្រទេសអន្តបត់វាជាប្រយោជន៍សម្រាប់អ្នករៀនណាហើយកណ្ណាហ្នឹងរបស់យើងពិសេសបាទសតែដែលថាថាពិសេសយើងបាទសឲ្យចាំបាននៅពេលដែលយើងចូលរួមកណ្ណាអន្តរជាតិក៏ហ្នឹងហ្នឹងហើយក៏នោះយើងសេមួយអត្ថបទម្នាក់ឡើងអានអត់ចាំប្រទេសអន្តបត់របស់សឲ្យនេះតែចាំប្រទេសអន្តបត់ខ្លួនឯងអនិច្ចាសត្វដង្កូវចំណងជើងថាកណ្ណាបាទសឲ្យឯងក៏នោះសេពីអីអត់ផ្លេចអត់ផ្លេចវិញយើងនេះសិនឥឡូវសុំតទៅឈប់សុំតិចដល់ពេលអាម៉ាចង់ទាញលេងចង់និយាយថាគ្រប់ប្រទេស3 4ប្រទេសដែលគេមកចូលរួមពួកអឺរ៉ុបអង្គហ្នឹងណាកំណាបរបស់គេបើសិនឲ្យមានចាំកំណាបគេទេកំណាបគេសេត្រឹមតែពាក្យថាកដុលឆ្លងផ្លូវខណៈផ្លូវកំពុងតែចាក់ស៊ីម៉ង់ជាកំណាបដ៏ល្អរបស់គេខ្ញុំប្រហែលប្រហែលកំណាបចិនតែមែនដល់ពេលអញ្ចឹងយើងកំណាបយើងមានអណាមានជួនមានលំដំមានស្អីសពគ្រប់បែបយ៉ាងណាគ្នាទៀតស្វាគមន៍ញោមយើងនៅទីនេះសូមទទួលមួយសិនចាំបន្តរឿងកំណាបឬក៏វត្តអារាមកម្មវិធីបុជាជីវិតសូមជម្រាបសួរកណាសូមមកសិក្សាថ្វាយគុំលោកអូននិងសូមគោរពជំរាបសួរលោកអូនមកស្នាផងសាធុស្គាល់ច្បាស់ទាំងតកូលទេបាទលោកពូសូមជម្រាបឈ្មោះនឹងទីកន្លែងផងកណាទៅពីកនដែតទៅកនដែតតកែវបាទណាចង់ចូលរួមពាក្យថាវត្តអញ្ជើញញោមយើងប្រហែលជា2រាត្រីបានចប់នឹងខាងនេះមកចាប់ដើមនេះទើបចាប់ដើមវិញមិញណាថ្ងៃនេះផ្ដើមប្រធានបទហ្នឹងវត្តគឺជាសក្តីប្រតិបត្តិមុខការកិច្ចការដែលគួរធ្វើបាទនេតិការកាន់កុសលធម៌សក្តីគោរពទំនៀមទម្លាប់សម្ដាប់ធ្នាប់ប្រពៃណីមនុស្សមានវត្តល្អមនុស្សមានសក្តីប្រតិបត្តិល្អសោះធ្វើវត្តឬយកវត្តជាគ្រូសោះធ្វើសក្តីគោរពចំពោះគ្រូបាទវត្តប្រតិបត្តិការប្រតិបត្តិតាមកិច្ចដែលគួរធ្វើកិច្ចវត្តផ្លូវរបស់សិលធម៌វត្តទីដែលមានប្រតិបត្តិអាវៈឬអារាមជាទីអាស្រ័យរបស់ពួកសាមណេរអើយកូនចៅយេទៅកាន់នៅវត្តអើយកូនទៅនៅរៀនអក្សរនៅវត្តសាលាវត្ត
សាលាសម្រាប់ប្រជុំធ្វើបុណ្យក្នុងវត្តសាលារៀនក្នុងវត្តបរាណហៅថាក្តីអើយកូនចៅទៅនៅក្តីកណាសូមមិនឲ្យបកតែវិញណាកណាសូមមកស្វាថ្វាយពេញលានឹងសូមជម្រាបលោកអូនមកស្នាផលបាទសូមជម្រាបលាលោកពូជម្រាបសួរទេជម្រាបពូលាយល់យល់អ្វីតែគាត់ភាសាណាអឺអស់អត់មកសូមពីបីម៉ាត់បន្តិចផ្ដាំទៅញោមនៅខាងអត់ដល់មានអត់ខាងប្រទីមានជ័យមិញណាញោមបាសក់ណាបាសក់លោកណាទេញោមស្អែកអាចសរសេរកំណាបតកតងអំពីចំណុចអវិជ្ជមានវត្តបន្តិចក៏បានដែរព្រោះស្អែកយើងនៅលើបន្តទៀតហ្នឹងអាត្មាក៏នៅប្រហែលជាតម្រុយថាបើញាតញោមណាទុវត្តអារាមត្រឹមតែកន្លែងទៅសុំលេខឆ្នោតហ្នឹងគឺអត់ប្រយោជន៍មកចូលមកស៊ីតមកញោមហ្នឹងសូមអធិស្ឋានអាត្មាថាហ្នឹងតើបែបម៉េចជេញោមមកម៉ាត់ថាចូលមកស៊ីតណាតែញោមទៅញោមខូចដល់វត្តទៀតណាអាត្មាប្រើភាសាហ្នឹងឲ្យធ្ងន់បន្តិចបើថាញោមទៅព្រោះតែសុំលេខឆ្នោតញោមហ្នឹងគឺចូលមកស៊ីតហើយនាំលោកខូចទៅទៀតនឹងខូចវត្តអារាមគេអស់លេងចឹងបានមកប្រើពាក្យធ្ងន់ទៅចូលមកទៀតទៅឲ្យញោមអ្នកតែងគណាប់ស្អែកចុះតោះបាទអេអខ្ញុំកណាសង្កេតឃើញថាយើងចេះតែអនុវត្តឬក៏ធ្វើឬក៏ប្រតិបត្តិចេះតែធ្វើនៅអ្វីមួយតែឆ្កងឆ្កងយើងដូចថាទូនាទីរបស់វត្តអារាមឥឡូវចូលដល់អត្តន័យនិយាយពីពយល់ពាក្យសិនណាអារាមហ្នឹងមានន័យថាកន្លែងដែលគេទៅទៅគួរជាទីរីករាយចិត្តរីករាយចិត្តដែលលោកចង់ផ្ដោតសំខាន់ហ្នឹងគឺជាកន្លែងដែលដោះស្រាយបញ្ហាផ្លូវចិត្តរបស់យើងណាឧទាហរណ៍បើសិនជាយើងលើកមួយករណីនាងបដាចាចុះនាងបដាចានៅក្នុងរឿងហ្នឹងរឿងនាងបដាចាបើសិនជាបងប្អូនបានអានរឿងហ្នឹងឲ្យលម្អិតយល់អំពីជីវិតរបស់មនុស្សគួរឲ្យសង្វេគហើយយើងកម្របានជួបសាច់រឿងឯណាដែលមនុស្សជួបនៅសេចក្តីទុក្ខព្រួយរងកម្មរបៀបនាងបដាចាហ្នឹងមានស្ទើរតែកម្រនឹងមានណាមានយើងធ្លាប់អានរឿងស្នេហាផ្សេងផ្សេងរ៉ូមេអូជូលីយ៉ែតឬរបស់សេកស្ពៀរនៅអង់គ្លេសរឿងលើបស្តូរីរបស់អាមេរិករឿងទុំទាវរបស់ប្រខុសសោមនៅប្រទេសកម្ពុជាយើងដែលនិយាយអំពីស្នេហាទុំទាវសម័យលង្វែកឯជាដើមរឿងទាំងអស់ហ្នឹងបើនិយាយអំពីហ្នឹងវាពាក់ព័ន្ធទៅនឹងស្នេហាតែបើនិយាយអំពីរឿងកំសត់ទាំងស្នេហាទាំងគ្រួសារទាំងជីវិតរបស់គាត់យើងមើលរឿងនាងបដាចាហ្នឹងគឺជារឿងមួយដែលកំសត់ណាបានចាក់ចែងអំពីគ្រួសារទៅគាត់ស្រឡាញ់ខ្ញុំបំរើហើយនាងហ្នឹងនៅក្នុងគ្រួសារសេដ្ឋីផងស្រឡាញ់ខ្ញុំបំរើហើយយើងដឹងថាប្រពៃណីដែលតឹងតែងមិនអនុញ្ញាតទេណាក្រុមគ្រួសារអាហ្នឹងគឺជារនាំងមួយបទចម្រៀងរបស់ថៃគេនិយាយអំពីកំផែងស្នេហាដែលល្បីកាលពី4-10ឆ្នាំមុនហ្នឹងវាជារនាំងមួយធំណាមានរឿងប៉ុណ្ណាមានសភៅមួយគេសេកំផែងស្នេហាដែលធ្លាប់គណាទៀតសភៅប៉ែនតារាជីវ៉ាអូខ្ញុំគណាចំឡំសើបានអានតែតើគណាទៀតអញ្ចឹងកំលៀតហ្នឹងដែលឪពុកម្ដាយនាងមិនអាចទទួលយកបានអញ្ចឹងតែដោយសារតែសេចក្តីស្រឡាញ់របស់នាងចំពោះបុរសហ្នឹងដែលជាខ្ញុំបំរើហ្នឹងក៏សម្រេចចិត្តរត់ទៅហើយទៅប្រកបមុខរបរដូចជាយើងអីគេទៀតកាប់ឈើលុះអីទៀតលើជក់មុតរ៉ូមេអូអត់ទេរឿងនាងបដាចាហ្នឹងអូនាងបដាចាទៅនៅក្នុងព្រៃហើយរោអូហើយក្រោយមកប្តីនឹងបានស្លាប់
ដីនឹងបានស្លាប់ធ្វើបន់ធ្វើទៀនរួចអញ្ចឹងក៏ដោយខ្លួនឯងនៅតែឯងហើយក៏មានគិតថាយើងនិយាយទៅថាដូចជាអស់ទីពឹងផងហើយក៏ចង់ត្រឡប់មករកក្រុមគ្រួសារវិញណានាងមានកូន2នាក់នៅក្នុងបន្ទុកពេលដែលឆ្លងស្ទឹងហ្នឹងទឹកកំពុងតែមានទឹកជំនន់ណាជំនន់ផងនៅពេលដែលឆ្លងហ្នឹងយកកូនប្អូនកូនពៅហ្នឹងទៅមុនហើយទុកកូនបងហ្នឹងនៅត្រើយម្ខាងសិនដោយសារកម្លាំងនាងអាចទប់ទល់បានតែប៉ុណ្្នឹងណាយកម្ដងមួយអញ្ចឹងនៅពេលដែលចម្លងកូនប្អូនទៅដល់ហ្នឹងទៅដល់ត្រើយម្ខាងក៏ត្រឡប់មកយកកូនបងវិញអាពេលត្រឡប់មកដល់ពាក់កដាលនេះស្រាប់តែអាសັບសັບប្រហែលជាសັບខ្លែងទេកណាមិនចងចាំច្បាស់ទេទេបានឆក់យកកូនពៅហ្នឹងឯងឆក់យកទៅនាងហ្នឹងក៏ស្រែកហើយលើកដៃសវេសវ៉ាទឹករឿងលងទឹកផងអីផងណាដល់ពេលអាកូនបងនៅត្រើយម្ខាងនោះវាស្មានតែនាងហ្នឹងបក់ដៃហៅក៏ចោះទឹកមកលងស្លាប់ទៅទៅទាំងអស់បាត់ទាំងអស់ណាអត់ម៉ែចេះតែធ្លាប់ដាក់សំនួរទៅកាន់ខ្លួនឯងទៅកាន់អ្នកដតៃរឿងខ្លែងឆក់កូននាងម្ដាយចាព្រោះយើងអត់ម៉ែវាស្គាល់សត្វខ្លែងខ្លែងខ្លែងប្រមាណប្រភេទខ្លែងស្រាកខ្លែងគូខ្លែងអីហ្នឹងវាតូចតូចវាតូចតូចតែពេលពំមនុស្សទម្ងន់3-4គីឡូទៅនេះដូចជាកូនមើលទៅវាហៅជាកូនមកក្មេងប៉ុណ្ណាទម្ងន់អេកណាមិនទាំងដឹងថាក្មេងហ្នឹងអាយុប៉ុណ្ណាផងណាក្មេងហ្នឹងទៅធំជាងខ្លែងហ្នឹងទៅទៀតហើយបើថាអាចយកដៃទៅចាប់មាត់ទៅពំហោះទៅបាត់អីវាជារឿងមួយចម្លែកមែនតើហើយរឿង critical thinking មិនចាំគិតតាមក្រោយទៀតហើយក៏ត្រឡប់ពេលដែលនាងហ្នឹងចាប់ដើមមានដោយថាផ្លូវចិត្តហ្នឹងវាចាប់ដើមវឹកបលាស់ណាវឹកបលាស់ដាក់ឈ្មោះថាបដិចារៈហ្នឹងមានន័យថាប្រព្រឹត្តត្រឡប់ហ្នឹងក្នុងន័យលោកចង់និយាយថាមនុស្សឆ្កួតស្ទើរតែឆ្កួតអញ្ចឹងចុះអញ្ចឹងនាងស្ទើរតែលេងដឹងអីហើយចូលទៅដល់វត្តចេតពុនហ្នឹងបានជួបព្រះសម្មាសម្ពុទ្ធតែនៅក្នុងស្មារតីរបស់នាងមិនទាន់ដល់ថ្នាក់ថាវង្វេងឬក៏ផ្លេចការចងចាំទាំងអស់ហើយនៅនឹកឃើញព្រះសម្មាសម្ពុទ្ធតិចតួចដែរអាការក្នុងការចងចាំរបស់នាងពេលនោះណាដោយសារម៉េចដោយសារតែក្រុមគ្រួសាររបស់នាងហ្នឹងក៏ជាអ្នកជ្រះថ្លាធ្លាប់ដូចថានិយាយអំពីព្រះសម្មាសម្ពុទ្ធអីអញ្ចឹងដែរល្បីអំពីព្រះសម្មាសម្ពុទ្ធណាពេលដែលបន្ទាប់ពីលោកប្រាស់ដឹងទៅលោកមានការគោរពអ្នកដែលប្រតិបត្តិតាមចូលខ្លួនមកបួសអីច្រើនអញ្ចឹងទៅអញ្ចឹងក៏លឺហ្នឹងក៏បានចូលព្រះទៅរកព្រះសម្មាសម្ពុទ្ធហើយខោមិនខោអាវមិនអាវសម្ពុទ្ធអីណារបៀបអ្នកក្រីក្រនោះដោយសារទៅរស់នៅអញ្ចឹងទៅក៏ពេលនោះហើយដែលបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធតែអញ្ចឹងការចូលវត្តអារាមហ្នឹងគឺជាការរំដោះបញ្ហាផ្លូវចិត្តដែលមានណាណាតែបច្ចុប្បន្ននេះយើងច្រើនតែភ្ជាប់ជាមួយនឹងប្រពៃណីខ្លះដូចជារំធុងបាសណារំធុងបាសចាបយំល្វើយអីទៅបាក់ធុងបាក់រោងបាក់ឆាអីពេញហ្នឹងទៅលេងទៅក្នុងវត្តទៅការពិតបើយើងគិតទីវត្តអារាមគួរទុកជាកន្លែងមួយសក្ការៈសម្រាប់ប្រសងលោកប្រតិបត្តិលោករស់នៅនៅពេលដែលយើងកឡុកកឆាគ្នាយើងធ្វើទៅជាចាប់ឆាយវាគេហៅថាជា side effect ដែលវាប៉ះពាល់ជាប្រយោលឬក៏ផ្ទាល់នឹងទៅដល់អ្នករស់នៅឬក៏សង្គមនឹងឬក៏សហគមន៍នឹងជាមិនខានទេពេលដែលយកទីវត្តអារាមខ្លាយទៅជាកន្លែងរួមធុងបាសកន្លែងរួមសុបាយជារិទ្ធិមិនជាយោបល់របស់ខ្ញុំប្រកាសថាมันគួរនឹងឲ្យមានផងទេក
ការរំធំបាសអីយើងដាក់នៅក្នុងភូមិកដាលភូមិកដាលអីទៅមិនគួរយកមកទីវត្តអារាមណាពេលហើយលើប្រហែលថ្ងៃមុនបានជាជាមួយលោកប្អូនលោកថានៅវត្តលោកចាក់អត្តកាដោយសារតែខ្លាចគេរំធំបាសមិនសុបាយលោកកាប់ដើមឈើដែលវាទៅអាកន្លែងហ្នឹងដើម្បីឲ្យមាន space រឿងធំតិចហ្នឹងកាប់ដើមឈើធំមួយចោលផងនៅវត្តមួយនៅខេត្តហ្នឹងដើម្បីអញ្ចឹងវាទៅជាអញ្ចឹងណាអញ្ចឹងកន្លែងទីវត្តអារាមនេះគឺសំខាន់ហ្នឹងគឺមកដោះស្រាយបញ្ហាហ្នឹងពេលដែលចូលវត្តហ្នឹងបានជួបដូចលោកពូគាត់លើកឡើងថាការបានជួបនៅសាមណព្រាហ្មណ៍ជាមង្គលមួយមានន័យថាជាសេរីសួស្តីឬក៏យើងនិយាយថាកើតនៅការសប្បាយចិត្តសប្បាយចិត្តយើងអាហ្នឹងវាធម្មតាទេយើងចោតសួរថាម៉េចគ្រាន់តែជួបមនុស្សអញ្ចឹងវាសប្បាយចិត្តហើយយើងមើលជាក់ស្ដែងហ្នឹងវាអញ្ចឹងមែនដូចយើងខ្ញុំកណាធ្លាប់មានប្រវត្តិខ្លួនឯងនៅពីតូចកាលនោះឈឺនៅពេលដែលឈឺគេនៅលើក្រែអញ្ចឹងតែពេលនោះយើងមិនសូវជាចេះគិតវាមិនជាចេះគិតអីប្រហែលដូចមនុស្សធំគាត់ថានៅចងចាំមិត្តភក្តិខ្លះស្ាប់តែកំពុងតែដូចថាស្ទើរតែអាដង្ហើមហ្នឹងនៅសល់តិចហើយពេលបើកភ្នែកឡើងឃើញមិត្តភក្តិម្នាក់ដែលបែកគ្នា2-3ឆ្នាំវាមកអង្គុយជាមិត្តភក្តិដែលជិតស្និទ្ធណាពេលអញ្ចឹងទៅអាចិត្តយើងនេះសុបាយដូចថាវាសុប្រាយក្នុងចិត្តយើងអាឈឺនឹងស្ទើរទៅអង្កានំក្រុនចាញ់ទៀតអញ្ចឹងអានឹងគ្រាន់យើងបានជួបអញ្ចឹងចូលទំរំដូចយើងបានជួបសាមណព្រាហ្មណ៍ដែលលោកមានវត្តប្រតិបត្តិត្រឹមត្រូវដែលលោកមានសិលមានចរិយាធម៌មានអរិយាបថសកលសកុមគ្រាន់តែជួបនឹងក៏អារម្មណ៍របស់យើងវាកាត់បន្ថយនៅ stress ដែរណាផ្នែកពិសេសផ្នែកមនុស្សធំហ្មងចាស់ចាស់ក៏ depression ហ្នឹងណាចូលវត្តទៅមានកាត់បន្ថយបញ្ហាផ្លូវចិត្តបន្តគាត់ច្រើនហ្នឹងអត់ទាន់និយាយរឿងប្រណិបត្តិធัวណាព្រោះមាញ់បើជាហើយយើងនិយាយមួយថ្ងៃហ្នឹងមិនអស់ទេពីគុណសម្បត្តិហ្នឹងតែអ្វីដែលយើងបានប្រហើបខាងដើមគឺសាលាដែលអប់រំបានបង្កើតជាធនធានមនុស្សនៅក្នុងសង្គមជាច្រើនយើងនឹងបន្តដោះស្រាយបញ្ហាជីវិតវត្តអារាមជាទីកន្លែងដែលដោះស្រាយបញ្ហាជីវិតទូទៅហ្មងជាទូទៅហ្មងអាធ្លាប់លើកឡើងពីលោកនៅសង្ហបរិយវត្តអារាមគេនៅសង្ហបរិយណាទៅនេះដោយប្រជាពលរដ្ឋគេមានភាពទំនើបមានភាពស៊ីវិល័យបើប្រជាពលរដ្ឋគេចូលទៅវត្តសំនួរដែលគេតែងតែសួរទៅកាន់លោកគេកម្រសួររឿងបន់រឿងបាបរឿងសើរឿងទៀតណាអត់ទេសួររឿងចឹងឯងគឺគេសួរពីបញ្ហាជីវិតហ្នឹងឯងគេសួរបើថាគេឆ្លោះគ្នាក្នុងគ្រួសារដោយបញ្ហាណាបើសេដ្ឋកិច្ចគេក្នុងគ្រួសារអត់ដំណើរការបើព្រោះសាររស់នៅយ៉ាប់យើងដោយផ្នែកណាគេសួរលោករឿងហ្នឹងលោកសិតទៅពួកភិកចិនថា philosophy គណលោកមានទស្សនវិស័យនឹងកំពស់ដែលលោកបានរៀនលោកផ្ដល់អាគំនិតទាំងអស់ហ្នឹងឯងទៅជួយដល់សង្គមឲ្យមនុស្សត្រូវការប៉ុន្តែដល់ពេលមកស្រុកយើងភិកចិនអាត្មាថាសួរគុណកណាដាក់បាតលោកមកវេកវេកទៅកណាបានបនប្រមាណឲ្យងប់ទៅកើតឯណាថាញោមឯងដាក់មកវេកហ្នឹងកើតទេវតាប៉ុន្តែឆាប់ងប់ទៅបន្តអេកណាអត់ចង់ងប់ទេអូក៏ថាទៅទេវតាហើយបញ្ចិតប៉ុន្តែថាឆាប់ងប់ទៅបានទៅកើតមុនគេទៅខំគេចាប់ដៃយកអស់ចាប់កលែងយកអស់គាត់អត់ទៅអត់ទេមកសុំមាត់ពីរទៀតបន្ទុកបាទស្អីបើចប់ហើយកុំភ្លេចកាំងវិញទៅទៀតអេនៅវិញសល់ប្រហែលនាទីហ្នឹងអេយើងជិះលេងអស់ហើយណាតែហ្នឹងអត់មកនិយាយពីសារៈប្រយោជន៍ហ្នឹងយើងលើកតែមួយចំណុចឬពីរចំណុចទេដោយរាត្រីហ្នឹងពេលវេលាយើងលើកមិនទាន់ទេតាមកាលវេលាយើងហ្នឹងស្អែកយើងជិះបន្តទៀតតាមត្រូវស្អែកមានវិមានពិសេសមកទៀតណាយើងជិះបន្តវត្តអារាមមួយកន្លែងទៀតមួយរាត្រីទៀតព្រោះនៅមានច្រើនទៀតញោមអត់ហត់ធឹង
ធ្វើម៉េចដែលយើងអាចទៅជាមជ្ឈមណ្ឌលអប់រំផ្លូវចិត្តបានមិនយើងនិយាយទៅសាលាបង្កើតធនធានណាអាបង្កើតធនធាននឹងរឿងមួយតែប៉ុន្តែអាធនធានក្នុងចិត្តវិញណាអាធនធានខាងក្រៅជាចំណេះដឹងយកមកអភិវឌ្ឍសង្គមយកមកជួយសង្គមឲ្យផ្នែកតូចថាផ្នែកតូចចុះព្រោះមនុស្សតែបញ្ហាផ្លូវចិត្តធំណាហ្នឹងថាផ្នែកធំតែយើងនឹងលើកមកនិយាយនៅថ្ងៃស្អែកមកសូមអានខមមិនគេតិចមកបាទសោះម្នាក់ឈ្មោះគឹមហាតហ្នឹងគាត់ទៅសេថាម៉េចវត្តខ្លះសពថ្ងៃដណ្ដើមគ្នាធ្វើចៅអធិការខ្លះប្រឹងប្រមូលលុយមហាអីគេលុយមហាបពួកក្នុងវត្តមហាមានស្រីស្នេហ៍ទាំងនេះដឹងដោយព័ត៌មានបណ្ដាញសង្គមយើងទទួលស្គាល់ថានាពេលបច្ចុប្បន្នមានខ្លះអញ្ចឹងដែរមានខ្លះអញ្ចឹងតែយើងកំទន់បានលើចាំស្អែកយើងបន្តលើទៀតអត់ម៉ាដូចអត់ចាំបាច់បន្ថែមទៀតទេចាំស្អែកយើងបន្តប្រធានបទនេះមកបកគល់កម្មវិធីនេះឲ្យបានស្អែកចប់យ៉ាងម៉េចយ៉ាងម៉ាហើយក៏តាមចិត្តចោះណាគណៈទៀនអេពាក់ព័ន្ធយើងនិយាយអំពីបញ្ហាផ្លូវចិត្ត psychology របស់មនុស្សក្នុងសង្គមសង្គមយើងនៅកាន់តែរីកចម្រើននៅក្នុងស្ថានភាពបែបខ្មែរយើងក៏យើងជួបបញ្ហាហើយមិនមែនតែប្រជាប្រដ្ឋខ្មែរឬក៏ប្រទេសដែលកាន់ពុទ្ធសាសនាទេប្រទេសដទៃដូចជានៅជប៉ុនកូរ៉េខាងជើងខាងត្បូងហ្នឹងអត្រានៃអ្នកដែលសម្លាប់ខ្លួនគេហៅថា commit suicide អ្នកអត្រាអ្នកសម្លាប់ខ្លួនហ្នឹងច្រើនណាហើយប្រទេសកូរ៉េនិងជប៉ុនហ្នឹងសបោណាទេដោយសារតែសម្ពាធការងារដោយសារតែអីផ្សេងទៅផ្លូវចិត្តរបស់គាត់បានធ្លាក់ចុះមែនទែនរហូតដល់ប្រទេសកូរ៉េខាងត្បូងប្រហែលឆ្នាំមុននោះរដ្ឋាភិបាលគេមានបច្ចេកមួយគេបង្កើតគុកសពនិមិត្តគុកសពនិមិត្តហ្នឹងគេបង្កើតធ្វើអីគឺដើម្បីផ្ដល់ឱកាសឲ្យអ្នកដែលគាត់មានបញ្ហា stress ឬក៏ depression ហ្នឹងគាត់ទៅជួលគុកហ្នឹងស្នាក់នៅដូចជាគុកចឹងផ្ទះសំណាក់គេហ្នឹងគេធ្វើរបៀបដូចជាគុកចឹងបើហោងចម្រឹងអីគេដាក់ដោតមកចឹងណាហើយងងឹតណានៅពេលដែលអ្នកឯងទៅនៅគឺគេបិទការប្រើប្រាស់ទូរស័ព្ទផ្សេងអ៊ីនធឺណិតទូរស័ព្ទកុំព្យូទ័រហ្នឹងគឺអត់ឲ្យមានទាំងអស់ទៅរស់នៅដូចនៅក្នុងគុកចឹងដើម្បីកាត់បន្ថយឃើញទេជួនកាលដោយសារតែអាបញ្ហាផ្លូវចិត្តច្រើនណាមនុស្សបាត់ទៅរកន្លែងហ្នឹងដើម្បីដោះស្រាយបញ្ហាផ្លូវចិត្តហើយនៅកូរ៉េនៅជប៉ុនមានអត្រានៃការសម្លាប់ខ្លួនច្រើនណាស់មកដល់បច្ចុប្បន្ននៅតែមានតែសម្ពាធសង្គមផងគ្រួសារផងការងារផងវិបត្តិស្នេហាអីផងហ្នឹងណាវាសម្បូរច្រើនអញ្ចឹងពុទ្ធសាសនាឬក៏វត្តអារាមហ្នឹងគឺរួមចំណែកក្នុងការជួយដោះស្រាយបញ្ហាហ្នឹងនៅពេលដែលបើសិនជាដោះស្រាយបញ្ហាហ្នឹងបានច្រើនណាជាពិសេសមនុស្សសម័យថ្មីគេនៅតែត្រូវការអញ្ចឹងបងកំភៃថាខ្លាចអត់មានចង្ហាន់ឆាន់បើចាំភ័យទេបំពេញទៅតួនាទីឲ្យល្អហើយធ្វើការបានក្នុងនាមជាប្រសងជួយតម្រែតម្រង់ផ្លូវគេអ្នកប្រាជ្ញរបស់ប្រទេសសិង្ហបុរីមួយរូបថ្មីៗនេះគាត់បាននិយាយនៅក្នុងសារព័ត៌មានគាត់បានប្រាប់ថាសង្គមមួយដែលគ្មានអ្នកប្រាជ្ញឬក៏អ្នកតម្រែតម្រង់ផ្លូវនឹងជួបនៅអន្តរាយអញ្ចឹងប្រសងហ្នឹងដូចជាអ្នកជួយតម្រង់ផ្លូវហ្នឹងឯងទៀតអញ្ចឹងដោយសារតែកម្មវិធីយើងបានមកដល់ទីបញ្ចប់ហើយខ្ញុំប្រកាសណាសុំប្រកាសលេខទូរស័ព្ទសម្រាប់ឧបត្ថម្ភកម្មវិធីដោយសារដូចបងប្អូនបានដឹងហើយយើងនឹងរៀបចំការធ្វើសភៅផ្ដាល់សភៅធ្វើបង្កើតបណ្ណាល័យនៅខាងខេត្តកោះកុងនៅកោះប៉ាវនោះនៅខែ1
ខែមករាអញ្ចឹងប្រព័ន្ធទូរស័ព្ទសម្រាប់ឧបត្ថម្ភកម្មវិធីទី1 095 59 89និង29និងខ្សែទី2 069 59 89និង29នៅពេលនេះខ្ញុំប្រកាសថាខ្ញុំបានមកវាសនាជាអ្នកសម្របសម្រួលកម្មវិធីនិងបដិជនខមមិនលឿមសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា